ត្រៀមប្រំពេញប្រគួតប្រដាក់ខ្មែរកំពុងញ៉ាំជិតទីស្ត្រង់ Fighter and Final គុំទៀតអន្តរជាតិទី1ទឹកទី1 Round 1Yeah!
ភាពអន្តរជាតិទី1ទឹកទី3 Round 3Yeah!
ាប់ទឹកទី4មិត្តភាពអន្តរជាតិទី1ទឹកទី5ជិតដល់ដៃប្រុស Final Round Yeah.